និយាយថាបើតកែអាត្រាក់អីបើជួតកងអាត្រាក់អីតសែនណបើអត់សែនទេវាយដីអត់ទៅមុខទេនេះសែនទៅមួយថ្ងៃកន្លះកេះទៅជន់ហើយដាច់កងចោលក៏ប្រាប់ហ្នឹងហើយបើអត់សែនទេបើក៏ទៅមុខទេអាត្រាក់អស់ត្រាក់ថ្មីថ្មីគេដល់តសែនត្រូវបានទៅមុខចូលបានអូដល់កសលេងម៉ែឡើងក្រហមហ្មងដូចតោឡើងចុយម៉ែកបសេរីហ្មងចន់ឌៀនេះវាយស្បូវ30ម៉ឺនទិញមកភ្ជួរស្បូវលេងអត់ផ្សព្វខ្ចយម៉ែស្រួលលុយអ្នកមានគេទៅ មិនធម្មតាទេណាស្រុកខ្មែរចនឌីនេះ30ម៉ឺនយកមកវាយស្បូវលេអឺហ្នឹងហើយហ្នឹងហើយហ្នឹងហើយហ្នឹងហ្នឹងអូនឯងជន់ជន់ងាងតិចមកហ្នឹងហើយហ្នឹងហើយហ្នឹងมันអែមហ្មងភ្ជួរអញ្ចឹងมันអែមហ្មងងាងងាងចុយមកហើយកបសេរីណាស្អាតចុយមកធម្មជាតិនេះឡើងខៀវខ្ចីតែម្ដងឃើញធម្មជាតិនឹកផ្ទះមកបាទធម្មជាតិនៅកំពង់ស្ពឺបាទឥឡូវចូលកាងារថ្មីបាទហាយផ្លូវបាទហាយផ្លូវទៅទៅភ្នំត្បែងបាទដែរបាទណាចង់ទៅទេវើពូម៉ាអញហាយផ្លូវទៅភ្នំត្បែងទៅជួបសាច់ចាំងហ្នឹងវើជូនទៅអាណាចង់ទៅប្រាប់អញវើចុយមកទិដ្ឋភាពស្អាតហ្នឹងនេះមកហើយភ្លៀងមកវើយទិដ្ឋភាពស្អាតរបស់តង់345អែបាទដំណឹងរើសបានលុយ50000បាទខ្ញុំបាទតកងអិចបាទខ្ញុំជក់អាចបាទលេងជក់អាចរួចងាកចុះងាកឡើងទៅរើបានលុយ50000វិញមកហេងកនេះរួចថ្លៃផាក់មកល្ងាចបាទហើយចុយមកជក់អាចថ្ងៃនេះហេងវើយរើសបានលុយ50000នេះមាន50000ម៉ែគាត់តាក់លៀងអាចទេចង់5 10លីត្រគាត់តាក់ដល់កកងអិចនេះតប៉ែចុយមកជក់អាចតាក់ម្ដង5 10លីត្រតាក់មិនថងដាក់ប្រេងឯថងដាក់តាក់ណាកុំច្រឡំណាចុយមក VL 33សំរាប់អានមកបាទមេមេកងអិចចាស់ចាស់និយាយកងអត្រាក់គេចេះថាចុយមកសេរីអង្គសេរីផាលត្រូវច្រឡំទេសេរីតកងអត់ត្រូវទេសេរីតកងអត់ត្រូវយ៉ាប់ហើយវាជន់ដល់សូវទៅមុខហើយសេរីត្រូវម៉ែជន់ដូចផ្ទះបាទក៏ប្រាប់ប៉ុណ្្នឹងឯងតកែតកែក៏យល់អារម្មណ៍ហើយកងនិយាយកំពុងអត់យល់ទេនេះធ្វើការគ្នាធ្វើការថាគ្នាថាធ្វើការមើលតែម៉ោងពួកឯងនេះអាដល់ពេលគ្នាអត់មើលម៉ោងគ្នាដេកខកម៉ោង1កន្លះមកធ្វើការស្ដីគ្នាឯងធ្វើការអត់មើលម៉ោងទេតប៉ែចៃម៉ែនឹងយកមួយណាអញ្ចឹងបើអាឡូត្រូមែនព្រោះជ្រុះនៅកន្លែងមនុស្សជុំជុំទៅរត់ចុយមកមកក្របបែកតាមពិតអាឡូត្រូច្បាក់អីចឹងនេះធ្លាក់ច្បាក់ចុយមកឥឡូវដូរថ្មីមកខូចចៃម៉ែខូចភ្លៀងមួយមេខូចអីទាំងឡានទាំងអិចអស់នេះសាខូចល្បិចនេះខូចអូយសេរីចាស់ខូចដែរមកសេរីចាស់ចេះខូចឃើញសេរីក្មេងខូចសេរីចាស់ចង់ខូចដែរនេះសេរីក្មេងធ្លាក់ច្បាក់ហើយនេះសេរីចាស់ខូចអីដែរទេសេរីចាស់ក្រុមហ៊ុនកងក្រុមហ៊ុននេះអែមមកទឹកដៃឥឡូវឈប់បើកអិចឥឡូវបើកអត្រាក់នេះលេងមេឲ្យមកពាក់ផាលនឹងពាក់មួយណាផាលនេះផាលមាន2ហ្នឹងគេឲ្យពាក់អង្គលឬពាក់ផាលហើយនេះមើលទេសួរមេហ្នឹងនឹងពាក់សេប្រកបហ្នឹងតប៉ែអីមកចុយឡានមកដឹកយកទៅស្លឹងគីឡូនេះអត្រាក់គេរត់កង់អត្រាក់025ឡានមកដឹកយកទៅស្លឹងគីឡូនេះយកទៅយកទៅឲ្យគេវិញហើយអត្រាក់យកដូចឲ្យថ្មីវិញអានេះចាស់វិញខូចរហូតអំបិលបាត់ទៅហើយ ចៃយ៉ាយអំបិលសតមកនេះអូយអែមស្តង់ដាធម្មជាតិនេះចាប់ហើយអំបិលបាត់ទៅហើយពេញពេញពេញខប់សេរី